សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ចៃសៅរ័ត្នថ្ងៃនេះនាងខ្ញុំនឹងបង្ហាញជូនបងប្អូនអំពីវិធីធ្វើត្រីឆ្តោបបំពងរូបមន្តពិសេសត្រីឆ្តោបបំពងនេះគឺជារូបមន្តពិសេសថ្មីក្រោយពេលដែលបងប្អូនបំពងហើយអាចញ៉ាំជ្រលក់ជាមួយទឹកជ្រលក់ក៏បានឬក៏យើងចិតញ៉ាំចាំស្រោចទឹកជ្រលក់ពីលើក៏បានដែរចាមានរសជាតិថ្មីប្លែកហើយញ៉ាំទៅគឺជាប់ចិត្តតែម្ដងបងប្អូនយើងអាចញ៉ាំទទេក៏បានឬក៏ញ៉ាំជាមួយបាយក៏បានដែរគ្រឿងផ្សំមានដូចជាត្រីឆ្តោចំនួនកន្លះគីឡូម្ទេសហាវ៉ៃចំនួន1ខាំប៉េងប៉ោះចំនួន1ខាំម្នាស់ចំនួន1ខាំសាឡាត់ចំនួនកន្លះខាំនិងម្សៅបំពងម្សៅស្រួយនិងម្សៅលំប៉ែងបន្តទៅទៀតនេះមានខ្ញុំនឹងបង្ហាញជូនអំពីវិធីធ្វើសូមអញ្ជើញតាមដានទស្សនាទាំងអស់គ្នាចាមុននឹងដាក់ត្រីបំពងនេះខ្ញុំប្រឡាក់ត្រីជាមុនសិនដើម្បីឲ្យត្រីនឹងសាច់រឹងជាងខ្ញុំដាក់ម្រេចចំនួនកន្លះស្លាបព្រាកាហ្វេអំបិលចំនួនកន្លះស្លាបព្រាកាហ្វេហើយនឹងរ៉ូឌីចំនួនកន្លះស្លាបព្រាបាយចា៎អញ្ចឹងយើងប្រឡាក់ចូលគ្នាហើយផ្អាប់ទុក10នាទីសិនដើម្បីឲ្យត្រីជាមួយនឹងគ្រឿងដែលយើងប្រឡាក់ហ្នឹងវាចូលជាតិគ្នាល្អអញ្ចឹងបើយើងអត់ប្រឡាក់ទេសាច់ត្រីវាឆាប់បែកហើយមួយទៀតពេលយើងញ៉ាំទៅក៏វាខ្សោះដែរចាពេលយើងប្រឡាក់តិចពេលញ៉ាំជាមួយត្រីដែលយើងបានបំពងជាមួយនឹងសាច់ស្រួយនោះគឺវាមានរសជាតិឆ្ងាញ់ចារួចរាល់ហើយយើងផ្អាប់ទុក10នាទីសិនដាក់ប្រេងឆាប្រហែលជា1ស្លាបព្រាបាយទៅខ្ទឹមសមកព្រីបាយចូលទៀតយើងទុកឲ្យប្រន់តែឡើងឈ្ងុយបានមិនបាច់ដកខោណាខ្ទឹមនេះហើយយើងដាក់ពេញប៉ោះហើយយើងរំលងចូលចឹងពេញប៉ោះយើងយក3លព្រីហើយម្នាស់3លព្រីទៅដាក់ចូលគ្នាឆាចឹងហើយយើងដាក់ស្ករសរ៉ូឌីហើយអំបិលនិងប្រេងខ្យងយើងឆាច្របល់ចូលគ្នាឲ្យសព្វទៅចាហើយយើងទុកបាញ់ប៉ោះនឹងឲ្យរៀងអនុយតិចចាំដាក់គ្រឿងផ្សេងចូលយើងដាក់ទឹកអំពិលទុំហើយដាក់ទឹកម្សៅឆាអញ្ចឹងម្សៅឆានឹងដាក់កន្លះស្លាបព្រាកាហ្វេហើយនឹងលាយជាមួយទឹក3ស្លាបព្រាបាយចឹងកូរច្របល់ចូលគ្នាទៅទុកឲ្យពុះចឹងពេលហ្នឹងយើងដាក់ភ្លើងតិចៗបានហើយក៏ដាក់ច្រើនពេកដាក់ច្រើនពេកវាខ្លោចហេថែមទឹកកន្លះ50មីលីលីត្រចូល
ដាក់ម្ទេសហាវ៉ៃចាចូលដាក់ទឹកត្រីមកលប្រៀកាហ្វេចូលច្បងចូលគ្នាឲ្យសព្វរួចរាល់ហើយបងប្អូនចឹង10នាទីកន្លងផុតទៅហើយយើងអាចយកត្រីហ្នឹងមកប្រឡាក់ជាមួយនឹងម្សៅស្រួយចំនួនកន្លះខាប់ចា៎ហើយដាក់ពងទាចំនួន1គ្រាប់ចូលហើយយើងច្របល់ចូលគ្នាឲ្យសព្វយើងថែមទឹកចំនួន2ស្លាបព្រាបាយចូលទៅទៀតទៅច្របល់ចូលគ្នាសព្វចឹងក្រោយយើងច្របល់ម្សៅនឹងពងទាត្រីរលាយចូលគ្នាអស់ហើយយើងរៀបចំដាក់បំពងចា៎ដាក់ប្រេងឆាចំណុះកន្លះលីត្រចូលហើយដាក់ភ្លើងឲ្យប្រេងនឹងឡើងក្តៅអញ្ចឹងពេលដែលបំពងគឺយើងដាក់ភ្លើងល្មមបានហើយកុំខ្លាំងពេកខ្លាំងពេកវាខ្លោចតែក្រៅយើងអត់ឆ្អិនដល់សាច់ត្រីខាងក្នុងទេចា៎ចាំរងចាំឲ្យប្រេងឡើងក្តៅតិចសិនប្រេងឆាយើងក្តៅល្មមហើយយើងអាចដាក់ត្រីបំពងបានហើយពេលប្រេងឆាក្តៅខ្លាំងហើយយកទៅថយភ្លើងតិចទៀតមកចឹងយើងដាក់ត្រីមកល្មមបងហើយកុំដាក់ច្រើនពេកកុំឲ្យវាក្តាំងជាប់គ្នាត្រីដែលយើងបំពងដបងនេះគឺមិនបាច់ឲ្យស្រួយពេកទេឲ្យមកសឡប់ទៅបានហើយយើងនឹងបំពងម្សៅទៀតអញ្ចឹងប៉ុណ្ណឹងយើងអាចលើកបានហើយដាក់លើកដាក់សម្រស់ខ្លាញ់ទៅណាបងប្អូនយើងបំពងរហូតដល់អស់ហើយប៉ុន្តែកុំភ្លេចពេលដែលយើងរៀបបំពងលើកទី2គឺត្រូវយកកាក់របស់ម្សៅនឹងចេញឲ្យអស់សិនបងចឹងទេលើកទី2នឹងជាប់ខ្លោចហើយជាប់សណ្ឋវាខ្លោចណាចាអញ្ចឹងយើងខ្ញុំដាក់បន្តទៀតចឹងយើងបំពងត្រីនឹងរហូតដល់អស់
ចឹងយើងរយៈពេលដែលយើងកំពុងនោះប្រហែលជា7នាទីអីឆ្អិនម្ដងហើយបងប្អូនចា៎ចឹងរួចរាល់ហើយបងប្អូននេះគឺជាត្រីបំពងចុងក្រោយចា៎យើងស្រង់ដាក់សម្រស់ខ្លាញ់ដូចគ្នាចា៎នេះបងប្អូនគឺជាត្រីដែលយើងបានបំពងហើយចឹងយើងបំពងពណ៌ប៉ុណ្ណឹងបានហើយណាអត់ឲ្យក្រហមពេកទេកាលណាយើងក្រហមពេកយកមកបំពងលើកទី2គឺខ្លោចហើយចា៎នេះយើងបំពងលើកទី1ឲ្យឆ្អិនសាច់ត្រីម្សាសិនចា៎យើងនឹងបន្តទៅបំពងលើកទី2ទៀតដោយច្របល់ជាមួយនឹងម្សៅនំប៉័ងហើយនឹងពងទាចា៎ចឹងសូមតាមដានតទៅទៀតនេះម្សៅនឹងនំប៉័ងរបស់យើងហើយពងទាក្រមចឹងយើងវាយពងទានឹងឲ្យបែកទៅទៀតបងយើងដែលវាយបែករួចហើយទៅយើងថែមម្សៅស្រួយនោះចំនួន2ស្លាបព្រាបាយចូលក្នុងហើយយើងកូរវាសព្វចារួចមកយើងយកត្រីរបស់យើងដែលបានបងរួចហ្នឹងជលក់ជាមួយនឹងម្សៅបង្គាហ្នឹងហើយយកមកញីជាមួយម្សៅនំប៉័ងដើម្បីឲ្យម្សៅនំប៉័ងវាជាប់យើងបងទៅស្រួយល្អយើងធ្វើអញ្ចឹងរហូតដល់អស់ណាចា៎នេះគឺជាត្រីដែលយើងបំពងហើយផ្សាហើយហើយយើងយកមកពុះជាមួយនឹងម្សៅនំប៉ាំងចា៎អញ្ចឹងយើងនឹងរៀបចំដាក់បំពងម្សៅទៀតរួចរាល់ហើយបងប្អូនឆាយើងក្តៅល្មមមកអញ្ចឹងយើងដាក់បំពងចឹងយើងដាក់ភ្លើងមធ្យមបែរណាដាក់ខ្លាំងពេកចាក់ខ្លាំងពេកឡើងអរហើយបងប្អូនចឹងពេលដែលយើងដាក់លើកទី2ហ្នឹងលឿនទេបងប្អូនតរប្រហែលជា3នាទីឆ្អិនបាត់ហើយចឹងយកសាប្រែផងអមឆ្អិនតែម្ខាងហីចឹងយើងដាក់បន្តចារួចរាល់ហើយនេះបងប្អូនយើងនឹងអាចញ៉ាំបានហើយចាមើលទៅគួរចាំញ៉ាំនេះគ្រាន់តែបំពងរួចមិនបាច់ស្រោចទឹកជំនួសក៏ញ៉ាំបានដែរនេះក្មេងៗញ៉ាំចង់អស់បដាបដាហើយសូមអរគុណសម្រាប់ការតាមដានទេសនាបងប្អូនយល់ថាវីដេអូនេះមានប្រយោជន៍សូមមេត្តាជួយ Subscribe និងចែកចាយបន្តទៅកាន់ក្រុមគ្រួសារនិងមិត្តភ័ក្តិរបស់បងប្អូនសូមអរគុណ